បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តនិងបងប្អូនដែលជាសាសនសិស្សដែលកំពុងបាននឹងទស្សនាវីដេអូរបស់លោកគ្រូក្នុងឱកាសថ្ងៃនេះបាទថ្ងៃនេះយើងជួបគ្នាសាជាថ្មីម្ដងទៀតហើយទៅតាមសំណុំពររបស់ប្រិយមិត្តរបស់យើងដែលគាត់សំណុំពរឲ្យដោះស្រាយលំហាត់ចំណោទនៅទំព័រទី40បាទ អញ្ចឹងទំព័រទី40នេះគឺមាន4ចំណោទដែរមាន4 5ចំណោទ អញ្ចឹងខ្ញុំធ្វើតាមលំដាប់ទាំងអស់តែម្ដងទៅបាទគាត់ឲ្យដោះស្រាយហ្នឹងគឺនៅលំហាត់លេខ2លេខ3ហ្នឹងទេបាទក៏ប៉ុន្តែខ្ញុំធ្វើទាំងអស់តែម្ដងទៅវាចប់ត្មងនៅទំព័រទី40ហ្នឹងក៏ឲ្យមានការងឿងឆ្ងល់ក៏ដូចជាសំណុំពរតទៅមុខទៀតអីចឹងណាបាទអញ្ចឹងថ្ងៃនេះលោកគ្រូសូមមកលើកយកចំណោទលេខ1បាទទំព័រទី40នៅសភើគណិតជាថ្នាក់ទី6បាទហើយបងប្អូនដែលសំណុំពរបងអាចតាមដានជាបន្តបន្តចុះបាទលោកគ្រូនឹងធ្វើជាបន្តបន្តទៅតែម្ដងបាទកុំឲ្យខាតពេលវេលាសូមរីករាយនឹងសំណាប់និងទស្សនាទាំងអស់គ្នាបាទហើយអ្វីជាបណ្ដាំផ្ញើរបស់លោកគ្រូគឺសូមទស្សនាតាំងពីដើមមកដល់ចប់ហើយបើសិនជាការទស្សនានោះមានចម្ងល់អីនោះគឺពុកម៉ែបងប្អូនប្រិយមិត្តធ្វើការខមមិននៅខាងក្រោមវីដេអូនឹងមកបាទឆ្ងល់នៅវីដេអូមួយណាបាទខមមិនខាងក្រោមនឹងក៏សេបានច្បាស់លាស់មកដើម្បីឲ្យខ្ញុំបានងាយយល់ផងដែរបាទហើយបើសិនសម្រាប់ការសំណុំពរវិញគឺមិនប្រកាន់ទេបើវីដេអូណាមួយក៏បានគឺពុកម៉ែបងប្អូនអាចធ្វើការសំណុំពរបានទាំងអស់បាទឥឡូវសូមមើលមកប្រធានលំហាត់ទាំងអស់គ្នាបាទនៅលំហាត់ចំណោទលេខ1នេះគឺគេដាក់ថាគណនីផ្ទៃក្រឡាចតុកោណភ្នាយបាទដូចរូបដែលក្នុងលេខ1នេះគឺមានរូបចំនួន2បាទមានរូបកនិងរូបខបាទរូបកគឺមានលក្ខណៈទ្រង់ទ្រាយបែបនេះបាទដែលមានបាទតូចប្រវែង4ម៉ែត្របាទមានកម្ពស់ 2.8 ម៉ែត្រមានបាទធំ5ម៉ែត្របាទហើយរូបខគឺមានរាងបែបនេះវិញជាចតុកោណភ្នាយកែងបាទដែលមានបាទតូច 3.2 ម៉ែត្របាទមានកម្ពស់ 3 ម៉ែត្រនិងមានបាទធំ 4.8 ម៉ែត្របាទអញ្ចឹងតាមរយៈរូបភាពទាំងពីរនេះខ្ញុំបាទសូមធ្វើការដោះស្រាយទៅតាមដំណាក់បាទដោះស្រាយតាមរូបភាពកនិងខហ្នឹងបាទអញ្ចឹងយើងគណនាផ្ទៃក្រឡាអញ្ចឹងមានថាយើងទៅរកផ្ទៃក្រឡាចតុកោណភ្នាយបាទខ្ញុំដាក់ដកខាងចុងគឺសំដៅទៅលើផ្ទៃក្រឡាចតុកោណភ្នាយដែលមានរូបកមិញហ្នឹងបាទរូបកមិញហ្នឹងបាទរូបកមិញយើងឃើញថាបាទតូចគឺ4ម៉ែត្របាទធំគឺ5ម៉ែត្រនិងកម្ពស់ 2.8 ម៉ែត្រអញ្ចឹងសម្រាប់បងប្អូនដែលជាសាសនសិស្សបាទនៅថ្នាក់ទី6បាទបងប្អូនភ្លេចរូបមន្តអញ្ចឹងយើងមិននឹងដោះស្រាយមិនទេបាទអញ្ចឹងកន្លែងនេះគឺសំដៅទៅលើរូបមន្តតែម្ដងអញ្ចឹងរូបមន្តផ្ទៃកលារបស់ចតុកោណភ្នាយគឺត្រូវយកបាទតូចបូកនឹងបាទធំគុណនឹងកម្ពស់ចែកជា2បាទអញ្ចឹងបាទតូច4ម៉ែត្របាទធំ5ម៉ែត្រកម្ពស់ 2.8 ម៉ែត្របាទអញ្ចឹងបាទតូចបូកបាទធំគុណកម្ពស់ចែកជា2ស្មើ 12.6 ម៉ែត្រការ៉េបាទចម្លើយផ្ទៃចតុកោណកែងភ្នាយគឺ 12.6 ម៉ែត្រការ៉េបាទអញ្ចឹងនេះគឺផ្ទៃកលារូបកបាទឥឡូវយើងមើលទៅរូបខវិញម្ដងបាទរូបខក៏មិនខុសគ្នាដែរដោយសារតែយើងប្រើរូបមន្តដូចគ្នាបាទតូចបូកបាទធំគុណកម្ពស់ចែកជា2បាទក៏ប៉ុន្តែរូបខនេះគឺបាទតូចប្រវែង 3.2 ម៉ែត្របាទធំ 4.8 ម៉ែត្រនិងកម្ពស់ 3 ម៉ែត្របាទអញ្ចឹងយើងបូកគុណ 3 ចែកជា2យើងបាន 12 ម៉ែត្រការ៉េគត់តែម្ដងបាទ
អញ្ចឹងផ្ទៃចតុកោណកែងភ្នាយគឺទៅចតុកោណកែងភ្នាយបាទចតុកោណភ្នាយបាទផ្ទៃកាឡាចតុកោណភ្នាយបាទអធិស្ស្រ័យផងកន្លែងនេះបាទមិនមែនផ្ទៃកាឡាចតុកោណកែងភ្នាយទេបាទនេះឡើយគឺផ្ទៃកាឡាចតុកោណភ្នាយបាទនេះបាទនេះត្រឹមត្រូវហើយបាទផ្ទៃចតុកោណភ្នាយគឺ12ម៉ែត្រការ៉េបាទអញ្ចឹងតាមរយៈវីដេអូដែលខ្ញុំបានធ្វើការបង្ហាញបាទតាក់ទងទៅនឹងដំណោះស្រាយចំណត់លេខ1នៅទំព័រទី40សម្រាប់សភុគណិតជាត្រាក់ទី6នៅពេលនេះគឺសង្ឃឹមថាបងប្អូនដែលជាសិស្សសានុសិស្សបាទទាំងអ្នកសំណុំពួរក្តីនិងអ្នកមិនសំណុំពួរក្តីគឺបងអាចស្វែងយល់និងច្បាស់លាស់បាទអញ្ចឹងអ្វីជាបណ្ដាំផ្ញើរបស់លោកគ្រូសម្រាប់ចំណត់លេខ1គឺកੁੰលឹះគឺត្រង់ថាបងត្រូវទៅចងចាំរូបមន្តផ្ទៃកាឡារបស់ចតុកោណភ្នាយបាទសម្រាប់ពេលនេះខ្ញុំបាទសុធាសូមជម្រាបលាជួបគ្នានៅវីដេអូលើកក្រោយទៀតបាទសូមអរគុណ។